ខេអូមានតែគេចង់ចេះតែនេះអត់ទេខេតោះខ្ញុំប្រាប់អូខេតោះអឺឡៃនេះអឺកន្លែងអត់មានពិបាកទេបើជនជាតិគេធ្វើគេមានប្រដាប្រដាត្រឹមត្រូវឡើងនេះអត់ទេគឺកាន់ចេះហ្មងកាន់ខោហ្មងខោនេះទិញ500បាតជាងនេះប្រពន្ធឃើញឡើងនេះអត់មែនអ្វីដែលសំដែងគឺចេះហ្មងគឺយើងដើរកាន់ហ្មងវ៉ាអូសើផៃតោះផនេះកនជាការបង្ហាញណានេះកន្លែងនេះអូខេមិនឃើញនៅ1 2 3គេដាច់ខ្លួនជា2ចឹងកន្លែងនេះគឺគេដាក់ខោបើគេនេះគេទាញមកដាក់មកចេះហ្មងដោយសារខ្ញុំវាអត់មានធ្វើអីអូយហត់សពជ្រុងជ្រោយដោយសារនេះខ្ញុំគាត់ខ្ញុំធ្វើបរហាញឯងជាការធ្វើបរហាញធ្វើលេងប្រាប់បងខ្លួនដឹងហូយកន្លែងអូយចុកអមខោនេះទិញតឹងអស់300បាតទៅទិញនៅសាថៃមកយកមកកាត់លេងហ្មងដោយសារជើងវាវែងពេកអឺខ្ញុំមានតែប៉ុណ្្នឹងឯងកុំភ្លេចជួយចុច Subscribe នៅ Channel ខ្ញុំនៅមួយនេះក៏គ្រាន់តែជាវីដេអូបង្ហាញឯងតោះអរគុណដែល